Don't push your luck. Don't push your luck, fat cat. បញ្យលអត្តន័យឃ្លាខ្លះ Don't push your luck ជាភាសាខ្មែរនេះគឺជាឃ្លាខ្លះមួយដែលយើងអាចប្រើដើម្បីប្រមានឬក៏ដាស់តឿននរណាម្នាក់ថាបើសិនជាគេធ្វើអ្វីមួយដោយមានសំណាងឬដោយជោគជ័យគេមិនគួរធ្វើរឿងនោះម្ដងទៀតនោះទេដោយការមានសំណាងវាជាធម្មតាมันអាចមានលើសពីម្ដងនោះទេទៅយើងអាចប្រើឃ្លានេះដើម្បីប្រាប់គេថាកុំបថុយតទៅទៀតអីខ្លែងរកយើងបរាជ័យឬហើយត្រូវបាត់បង់អ្វីៗយ៉ាងទៅវិញអញ្ចឹងយើងប្រើឃ្លានេះពាក់ច្រើននៅក្នុងការលេងល្បែងឧទាហរណ៍បើសិនជាយើងឈ្នះឆ្នោតឬក៏ឈ្នះល្បែងអីមួយទៅយើងគិតថាយើងមានសំណាងយើងចង់យកលុយដែលយើងឈ្នះនឹងយកទៅចាក់ទាំងអស់ម្ដងទៀតទៅបើសិនជាយើងអត់សំណាងយើងនឹងបាត់បង់ទៅទាំងអស់វិញនៅឃ្លានឹងគឺចង់និយាយថាបើចូលជាបានសំណាងម្ដងហើយកុំបន្តចង់សាកសំណាងម្ដងទៀតប្រយ័ត្នអស់ទាំងអស់បណ្ដោយបើតេតងទៅនឹងជីវិតប្រចាំថ្ងៃយើងអាចប្រើវាដើម្បីនិយាយថាបើសិនជានរណាម្នាក់ធ្វើអ្វីមួយដែលខុសឆ្គងដែលប៉ះពាល់ចិត្តមនុស្សម្នាក់ទៀតហើយមនុស្សម្នាក់ទៀតបានលើកលែងទោសឲ្យមនុស្សម្នាក់នឹងហើយមនុស្សម្នាក់នឹងមិនគួរធ្វើអ្វីមួយដែលប៉ះពាល់ចិត្តមនុស្សម្នាក់នោះម្ដងទៀតនោះទេដោយគ្មាននរណាអាចនឹងលើកលែងទោសយើងរហូតនោះទេហើយម្នាក់ដែលធ្វើខុសនឹងมันអាចនឹងមានសំណាងរហូតនោះទេទៅយើងប្រើឃ្លាមួយនេះដើម្បីប្រាប់មនុស្សម្នាក់នោះថាបើសិនជាគេលើកលែងទោសម្ដងហើយកុំព្យាយាមធ្វើខុសម្ដងទៀតប្រយ័ត្នលើកនេះគេចាត់ការយើងឬក៏គេលើកលែងទោសឲ្យយើងជាភាសាខ្មែរឃ្លាមួយនេះអាចមានន័យស្តៀងនឹងការនិយាយថាកុំលុបលន់ពេកឬក៏បើជ្រុលជាបានជោគជ័យម្ដងហើយកុំចង់សាក់ម្ដងទៀតមានន័យថាកុំញ៉ាំឬក៏បានម្ដងហើយកុំចង់ម្ដងទៀត